ហើយនៅក្នុងខេត្តកំពតតែម្ដងហើយយើងឃើញថានេះគឺជាឆ្នាំទី4នៃការរៀបចំពិធីបុណ្យសមុទ្រនៅក្នុងប្រទេសជិនចាក់កម្ពុជារបស់យើងហើយដោយមានការចាប់ផ្ដើមនៅថ្ងៃទី11ខែធ្នូឆ្នាំ2015តាមនេះហើយមានការរំពឹងថានឹងមានភ្ញៀវទេសចរចូលរួមច្រើនលើកមុនមុន បុណ្យសមុទ្រលើកទី4ដែលធ្វើឡើងនៅឆ្នេរសមុទ្រខេត្តកំពតគឺបានចាប់ផ្ដើមហើយនៅថ្ងៃនេះសម្រាប់រយៈពេល3ថ្ងៃដោយអាជ្ញាធររំពឹងថានឹងមានភ្ញៀវទេសចរទៅកំសាន្តលើសពីបុណ្យសមុទ្រលើកមុនទៅទៀតការរំពឹងនេះគឺក៏ព្រោះតែសម្រាប់ឆ្នាំ2015នេះខេត្តកំពតបានរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធច្រើននិងល្អជាងមុនព្រមទាំងមានកន្លែងកំសាន្តដ៏ច្រើនអំណាចសម្រាប់ជាការស្វាគមន៍ដល់ភ្ញៀវទេសចរដែលមកកំសាន្
ីឡាជាច្រើនប្រភេទត្រូវបានគេរំពឹងថានឹងយកមកលេងកំសាន្តនៅក្នុងពិធីបុណ្យសមុទ្រឆ្នាំនេះដែលរួមមានទាំងការថែមបញ្ចូលនៅការបណ្ដែតប្រទីបនិងប្រណាំងទូកផងដែរនៅក្នុងសារលិខិតរបស់សំទោសនៅក្នុងសារលិខិតអបអសាទរនាឱកាសពិធីបើកបុណ្យសមុទ្រលើកទី4សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាការកំណត់ប្រពពិធីបុណ្យសមុទ្រដែលមិនត្រឹមតែចូលរួមចំណែកនៅក្នុងការផ្សព្វផ្សាយពីសក្តានុពលទេសចរនៃខេត្តតំបន់ឆ្នេរសមុទ្រប៉ុណ្ណោះទេថែមទាំងចូលរួមគាំទ្រគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការយកចិត្តទុកដាក់អភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវជាពិសេសការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានការការពារនិងអភិរក្សធនធានធម្មជាតិដោយឈលលើការបដិញ្ញាចិត្តរួមមួយច្បាស់លាស់នៅក្នុងការរក្សាតុល្យភាពរវាងផលប្រយោជន៍សេដ្ឋកិច្ចសង្គមបរិស្ថាននិងវប្បធម៌ប្រជាពលរដ្ឋមូលដ្ឋានដោយដែលត្រូវបានឆ្លុះបញ្ចាំងតាមរយៈប្រធានបទនៃពិធីបុណ្យសមុទ្រលើកទី4នេះគឺឆ្នេរស្អាតសេដ្ឋកិច្ចរុងរឿងគូបញ្ជាក់ថាបើគិតត្រឹមឆ្នាំ2015នេះកម្ពុជាបានប្រារព្ធពិធីបុណ្យសមុទ្រចំនួន4លើកមកហើយដោយនៅក្នុងឆ្នាំ2011គឺបានប្រារព្ធឡើងនៅក្នុងខេត្តព្រះសីហនុឆ្នាំ2013នៅខេត្តកែប14នៅក្នុងខេត្តកោះកុងហើយ2015នេះគឺប្រារព្ធធ្វើនៅក្នុងខេត្តកំពតតែម្ដងបាទ